Chop lane yay, ham kê mình ao chup chum phạc xì, srap tại bài thlê rụp hiếp phạc xì rô bò mình trái sạc hạp bá khát bàn tì mình cháy, khănông bà rô vên mình tì sạc hạp bá giang rộng phơi. Prapop chua kà mùi bà mình chạy thà lô bà thiên mình tì, sạc hạp bá khát bàn tì mình cháy, bà nòm con trái phạc xì khănông bà rô vên mình tì sạc hạp bá khănông thangay châu chân nằm khả nạ rì rọt hạp bá thua kà ham đạch khát khănông bìl cầm bông phát tục COVID-19 kháng nơi khănông sạc ហកុមប្រភពបានយ៉ាងថាការប្រតិថ្ងៃទី18ខែមេសាឆ្នាំ2020នេះមានមន្ត្រីសុខាភិបាលនិងបុគ្គលិកពេទ្យជាច្រើនអ្នកបាននាំគ្នាផឹកស៊ីនៅបរិវេណមន្ទីរសុខាភិបាលខេត្តបន្ទាយមានជ័យយ៉ាងសប្បាយអឹងកងធ្វើឲ្យពលរដ្ឋនៅម្ដងនោះនាំគ្នាថតបង្ហោះប្រងព្រឹត្តដែលហ៊ានប្រឆាំងនឹងសក្តិជួននឹងរបស់រដ្ឋាភិបាលនិងក្រសួងសុខាភិបាលក៏ដូចជារដ្ឋបាលខេត្ត បន្ទាយមានជ័យគណៈដែលរដ្ឋាភិបាលមន្ត្រីរាជការកងកម្លាំងទាំង3ប្រជាពលរដ្ឋនាំគ្នាប្រយុទ្ធប្រឆាំងនិងជំងឺដកការចាហាវដែលកំពុងតែឆ្លងទៅតាមសហគមន៍យ៉ាងណាមិញបច្ចុប្បន្នរដ្ឋាភិបាលបានចេញសេចក្តីជូនដំណឹងដល់ពលរដ្ឋនិងមន្ត្រីគ្រប់ផ្នែកគ្រប់ស្ថាប័នទាំងអស់រួមនៅក្នុងប្រជាជាតិកម្ពុជាមិនអោយមានការជួបជុំផឹកស៊ីគ្នាច្រើនគ្រប់បែបយ៉ាងទាំងអស់ ព្រោះខ្លាចឆ្លងកូវីដ-19ដែលឡាយគេសង្កេតឃើញលោកលេងច័ន្ទសង្វាតប្រធានមន្ទីរសុខាភិបាលខេត្តបន្ទាយមានជ័យធ្វើសកម្មភាពផ្កឿនអនុសាសន៍របស់ប្រមុខរាជរដ្ឋាភិបាលដោយបានជួបជុំផឹកស៊ីជាមួយនឹងបុគ្គលិកកូនចៅក្រមអាវាត់នៅក្នុងបរិវេណមន្ទីរសុខាភិបាលខេត្តបន្ទាយមានជ័យយ៉ាងសប្បាយអង្គងហើយជាក់ស្ដែងដោយឃើញនៅក្នុងរូបភាពនេះស្រាប់ក្នុងនោះដែរក៏មានពលរដ្ឋរិះគន់ថាតើក្រសួងសុខាភិបាលគួរចាត់វិ
ក្រៅពីការជួបជុំផឹកស៊ីស្រាប់តែបែកធ្លាយរូបភាពផឹកស៊ីជួបជុំនេះវាផ្ទុយទៅនឹងការបទបញ្ជារបស់រដ្ឋាភិបាលដែលមិនអនុញ្ញាតឲ្យមានការជួបជុំផឹកស៊ីនោះទេគឺដើម្បីទប់ស្កាត់នៃការរីករាលដាលនៃជំងឺ បានហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះឥឡូវយើងងាកមកចាប់អារម្មណ៍ទៅនឹងអត្ថបទព័ត៌មានថ្មីមួយទៀតគឺតាក់ទងទៅនឹងបែកធ្លាយហើយក្រោយពីមហាជនឃើញសកម្មភាពស្រីស្អាតអុកសវណ្ណរីសន្និដ្ឋានខ្លាំងជាមួយនឹងកំឡោះម្នាក់សង្ស័យថាពួកគេកំពុងតែចចុចបានវិជាការពិតណាស់ប្រិមិត្តប្រកាសជាបានជ្រាបរួចហើយពីតារាចម្រៀងតូចច្រឡឹងសំឡេងស្រទន់អុកសវណ្ណរីដែលបងប្អូនជាច្រើនគ្រប
ចាស់ស្ដាយការពីថ្មីថ្មីនេះអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនបានបង្ហើបនៅរូបភាពប្រមាណសន្លឹករបស់អុកសវណ្ណារីចូលហាងកាហ្វេជាមួយនឹងយុវជនម្នាក់ក្រោមរូបភាពសន្សនាលមានមតិចោទសួរថាតើអុកសវណ្ណារីមានម្ចាស់ចិត្តរួចហើយតាមមតិហើយក៏មានមតិលើកឡើងព្រមគ្នាថាប្រហែលជាសន្សនាក្នុងនាមជាមិត្តសិល្បៈតែប៉ុណ្ណោះបាទហើយចំពោះអត្ថបទព័ត៌មានទាំងពីរនេះខ្ញុំបាទសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដ